បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកសិក្សាវិញ្ញាសាប្រឡងគ្រូវិញ្ញាសាវប្បធម៌ទូទៅសំណួរលោកគ្រូដាក់នៅខាងក្រោមនេះដើម្បីបងប្អូនឃើញស្រាប់ឥឡូវមុននឹងចូលដល់ការឆ្លើយយើងត្រូវដឹងថាតើសំណួរមួយនេះយើងផ្ដោតលើចំណុចណាសំខាន់ឥឡូវយើងគួរដឹងទី1តើតើសំណួរនឹងត្រេឬក៏រីប្រោះត្រេឬក៏រីប្រោះបងប្អូនបាទសំណួរនឹងគឺជាសំណួរត្រេមិនបានយើងដឹងថាសំណួរនឹងជាសំណួរត្រេបងប្អូនគិតតិចមើលហេតុអីវាយើងដឹងថាជាសំណួរត្រេបាទបានជាយើងដឹងថាជាសំណួរត្រេដោយសារតែយើងឃើញពីអីហេតុអ្វីមែនទេយើងដឹងថាយើងឆ្លើយជាត្រេពីព្រោះយើងឃើញពីហេតុអ្វីគឺសួរមូលហេតុអញ្ចឹងឆ្លើយត្រេបន្តមកបងប្អូនឃើញសំណួរទី2នេះដែលយើងប្រាប់តើអ្វីជាគំនិតសំខាន់នៅក្នុងសំណួរមួយហ្នឹងតើយើងត្រូវយកអីគេជាគំនិតសំខាន់បងប្អូនកុំច្រឡំថាគំនិតសំខាន់ប្រើបានតែក្នុងសំណេរមិនមែនទេបងប្អូនកុំយកអញ្ចឹងគំនិតសំខាន់ប្រើបានតែក្នុងសំណួរក្នុងសំណេរគឺជាអ្វីដែលជាការឆ្លើយតបជាមួយសំណួរដែលបងប្អូនត្រូវយកមកតើអីជាគំនិតធំគាត់បីយកមកឆ្លើយក្នុងសំណួរយើងហ្នឹងណាទី3គួរមានសរុបអត់បងប្អូនគិតតិចមកតើសំណួរហ្នឹងគួរមានសរុបអត់បងប្អូនចាំណាសរុបឬមិនសរុបវាអាស្រ័យលើសេចក្តីនៃការរៀបរាប់របស់យើងបើច្រើនសរុបមកហើយទីចុងក្រោយទី4គួរមានមតិតបខ្លួនចូលរួមអត់គួរមានមតិតបខ្លួនចូលអត់យើងមើលមើលហេតុអ្វីរៀបរាប់ថាពិបាកដោតយកចិត្តទុកដាក់ក្នុងការពង្រឹងវិស័យអប់រំឲ្យមានគុណភាពអញ្ចឹងយើងគិតមើលចុងក្រោយយើងគួរតែផ្ដល់មតិយើងចូលរួមអត់ថាក្នុងនាមយើងជាពលរដ្ឋក៏ដោយក្នុងនាមយើងជាយុវសិស្សក៏ដោយក្នុងនាមយើងជាសាសានុសិស្សក៏ដោយកូនខ្មែរអីតើយើងធ្វើម៉េចដើម្បីជំរុញចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីជំរុញវិស័យអប់រំឲ្យមានប្រសិទ្ធភាពអាហ្នឹងគឺជារបៀបដែលបងប្អូនត្រូវយល់ក្នុងការឆ្លើយប្រឡងគ្រូគឺវាធ្វើអញ្ចឹងគេមិនចេះតែឆ្លើយទៅតាមអ្វីដែលសួរទេមែនណាបានជារាជរដ្ឋាភិបាលឲ្យចប់ទៅអត់ទេអញ្ចឹងបានជាលោកគ្រូនិយាយអញ្ចឹងបើសិនជាបងប្អូនបានតាមដានវីដេអូលោកគ្រូពីដើមមកបងប្អូនអត់ឆ្ងល់ទេប៉ុន្តែបងប្អូនថ្មីរៀងឆ្ងល់ណាសំណួរហ្នឹងមិនក៏ត្រូវឆ្លើយដល់ផ្នែកហ្នឹងអញ្ចឹងបងប្អូនមើលនេះចាំទុកនឹងការប្រឡងគ្រូគឺបងប្អូនយល់រូបភាពនេះទៅបងប្អូននឹងលែងឆ្ងល់ហើយឧទាហរណ៍ថាមានបេក្ខជន1000នាក់មានបេក្ខជន1000នាក់ក្នុងចំណោម1000នាក់នោះក្រសួងកំណត់រើសយកតែ50នាក់ទេតែមានបេក្ខជនមកប្រឡង1000នាក់តែក្រសួងរើស50នាក់អញ្ចឹងយើងដឹងស្វ័យប្រវត្តិថាធ្លាក់ប្រមាណបងប្អូនធ្លាក់950នាក់នេះគឺជាចំនួនអ្នកធ្លាក់ឯ50នាក់នេះគឺចំនួនអ្នកជាប់អញ្ចឹងបងប្អូនត្រូវគិតថាតើធ្វើម៉េចឲ្យយើងនៅក្នុងចំណោម50នេះធ្វើម៉េចឲ្យ50ហ្នឹងជាយើង50ហ្នឹងជាយើងតើតែចម្លើយបងប្អូនមានលក្ខណៈបែបនេះមានន័យថាខុសប្លែកពី950នាក់នេះបើកាលណាចម្លើយបងប្អូនដកធ្លាចេញពីពួកគាត់បងប្អូនមកក្នុងចំណោម50នាក់នេះតែបើចម្លើយបងប្អូនឆ្លើយសាមញ្ញដូចតែគេដូចតែឯងបងប្អូននឹងនាំខ្លួនឯងមករកអា950នាក់នេះអញ្ចឹងអានេះគឺសមត្ថភាពក្រៅប្រអប់អញ្ចឹងជាក់ស្ដែងជាប់50នាក់នេះមិនមែនជាមនុស្សដែលឆ្លើយបែប950នាក់នេះទេ50នាក់ដែលជាប់នេះគឺរបៀបឆ្លើយរបស់គាត់ផ្សេងដោយឡែកខុសពី950នាក់នេះគឺបែបនេះសមត្ថភាពក្រៅប្រអប់សមត្ថភាពក្រៅប្រអប់អញ្ចឹងអានេះគឺជាតម្លៃធំដែលបងប្អូនត្រូវឆ្លើយក្នុងសំណួរមិនយើងអញ្ចឹងបងប្អូនប្រហែលជាឆ្ងល់ថាតើឆ្លើយសំណួរខាងក្រោមនេះឆ្លើយយ៉ាងម៉េចតោះឥឡូវយើងចូលទៅសិក្សាទាំងអស់គ្នាបាទតោះបងប្អូនឥឡូវយើងចាប់ផ្ដើមចូលមកក្នុងវិញ្ញាសារបស់យើងកាពិតវិញ្ញាសារយើងនេះគឺមាន2សំណួរប៉ុន្តែលោកគ្រូសុំធ្វើម្ដងមួយសំណួរណាបងប្អូនតោះឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាហេតុអ្វីបានជារាជរដ្ឋាភិបាលកម្ពុជាផ្ដោតយកចិត្តទុកដាក់ក្នុងការពង្រឹងវិស័យអប់រំឲ្យមានគុណភាពហេតុអីអញ្ចឹងសំណួរក្រោមនេះយើងចាំពេលក្រោយណាតោះឥឡូវយើងទៅរកហេតុផលហ្នឹងទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូសុំឲ្យបងប្អូនអនុវត្ត20នាទីបងប្អូនរៀនជាមួយលោកគ្រូត្រូវតែបដិញ្ញាចិត្តណាកុំរៀនលេងសើចឲ្យសោះយើងត្រូវរៀនផ្ដោតយកឆ្នាំហ្នឹងគឺជាប់តែម្ដងគេឲ្យយើង5បន្ទុកតែលោកគ្រូក៏ពិតសំណួរនេះយើងអាចមានពេលបើសិនជាពេលប្រឡងចេញ2សំណួរនេះបងប្អូនអាចមានពេល2ម៉ោងអញ្ចឹងមកសំណួរឆ្លើយ1ម៉ោងប៉ុន្តែដោយសារយើងអនុវត្តលោកគ្រូសុំឲ្យបងប្អូនអនុវត្តខ្លីៗជាចម្លើយគោលសិនយកជាគំនិតសិនមក20នាទីអញ្ចឹងបងប្អូនស្តុបវីដេអូលោកគ្រូសិន
ហើយបងប្អូនព្យាយាមគិតឆ្លើយសំណួរនឹងសិនពេលដំបូងបងប្អូនឆ្លើយរួចសឹមយើងមកផ្ទៀងផ្ទាត់ជាមួយគ្នាណាតោះឥឡូវ stop សិនទៅអូខេឥឡូវលោកគ្រូសន្និមត់ថាបងប្អូនសរសេរហើយកំពុងតែបើកវីដេអូដើម្បីយើងធ្វើការផ្ទៀងផ្ទាត់ឥឡូវបងប្អូនយើងចាប់ផ្ដើមផ្ទៀងផ្ទាត់ទាំងអស់គ្នាយកចម្លើយបងប្អូនយកមកផ្ទៀងជាមួយលោកគ្រូតើវាស៊ីគ្នាបានកម្រិតណាណាតោះយើងចាប់ផ្ដើមហេតុអ្វីបានជារាជរដ្ឋាភិបាលកម្ពុជាផ្ដោតយកចិត្តទុកដាក់ក្នុងការពង្រឹងវិស័យអប់រំឲ្យមានគុណភាពហេតុអីបានហេតុអីតោះបានជារាជរដ្ឋាភិបាលកម្ពុជាផ្ដោតយកចិត្តទុកដាក់ក្នុងការពង្រឹងវិស័យអប់រំឲ្យមានគុណភាពព្រោះត្រេទី1បញ្ជាក់ណាសំណួរនេះឆ្លើយជាត្រេឆ្លើយជាត្រេណាវិស័យអប់រំណាទី1ព្រោះវិស័យអប់រំបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះធនធានមនុស្សដែលមានសមត្ថភាពខ្ពស់ដើម្បីកសាងអភិវឌ្ឍនិងការពារជាតិមាតុភូមិណានឹងការពារជាតិមាតុភូមិកម្ពុជាឲ្យបានរីកចម្រើននិងគង់វង្សរីកចម្រើនមានន័យថាពួកគាត់ចូលរួមទៅឲ្យសេដ្ឋកិច្ចជាតិនឹងដំណើរការល្អគង្គវងមានន័យថាគាត់មានមនសិការស្នេហាជាតិពិសេសនៅក្នុងយុគសម័យនៃសកលភាវូបនីយកម្មសកលភាវូបនីយកម្មមានន័យថាសម័យបាទសម័យនេះបងប្អូនទីផ្សារសេដ្ឋកិច្ចទូលាយតែមានសមាហរណកម្មសេដ្ឋកិច្ចណាឬក៏ពាណិជ្ជកម្មអន្តរជាតិសម្បូរបែបអញ្ចឹងគេហៅសកលភាវូបនីយកម្មនិងសមាហរណកម្មសេដ្ឋកិច្ចមានន័យថានៅក្នុងតំបន់អាស៊ានយើងចាប់ផ្ដើមមានសមាហរណកម្មសេដ្ឋកិច្ចហើយក្នុងតំបន់អាស៊ានហ្នឹងជាចំណុចដ៏ធំមួយដែលរាជរដ្ឋាភិបាលត្រូវតែផ្ដោតលើវិស័យអប់រំហ្នឹងអញ្ចឹងបងប្អូនអើយកត់ចំណាំបន្តិចថាសមាហរណកម្មសេដ្ឋកិច្ចក្នុងតំបន់អាស៊ានហ្នឹងមានន័យបែបម៉េចសមាហរណកម្មសេដ្ឋកិច្ចក្នុងតំបន់អាស៊ាននេះមានន័យថាអើយនៅក្នុងសមាជិកអាស៊ានទាំង10ប្រទេសហ្នឹងសិតតែអាចបោះទុនវិនិយោគរកស៊ីនៅគ្រប់បណ្ដាប្រទេសនៃអាស៊ានទាំងអស់កម្ពុជាយើងមិនត្រូវបានយកពុនណានាំចូលរបស់សមាជិកអាស៊ានណាមួយឡើយសមាជិកអាស៊ានទាំងអស់ក៏មិនត្រូវយកពុននាំចេញពីកម្ពុជាឡើយអញ្ចឹងមានន័យថាវាជាសមាហរណកម្មសេដ្ឋកិច្ចរលាយចូលគ្នានៅក្នុងហ្នឹងមានការអនុសារណៈនៃការយោគយល់គ្នាតោះនេះបងប្អូនហ្នឹងសមាហរណកម្មសេដ្ឋកិច្ចអាស៊ានតទៀតអញ្ចឹងបានជារាជរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់លើធនធានមនុស្សរបស់ខ្លួនពួកសមាហរណកម្មហើយអញ្ចឹងត្រូវយកចិត្តទុកដាក់លើធនធានមនុស្សរបស់ខ្លួនគឺត្រូវធ្វើយ៉ាងណាឲ្យប្រកាសថាប្រជាជនកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់អាចប្រកួតប្រជែងនៅក្នុងទីផ្សារការងារជាលក្ខណៈអន្តរជាតិបានអញ្ចឹងនឹងហើយជាហេតុជាផលឲ្យរាជរដ្ឋាភិបាលត្រូវពង្រឹងលើវិស័យអប់រំដើម្បីបានធនធានមនុស្សខ្លាំងតរតែវិស័យអប់រំយ៉ាងម៉េចបងប្អូនបាទវិស័យអប់រំខ្លាំងអញ្ចឹងយើងមើលត្រេទី2ដើម្បីឆ្លើយតបទៅនឹងទស្សនវិស័យរបស់កម្ពុជាគឺចង់ខ្លាយខ្លួនទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ទិសដៅយើងណាបងប្អូនណាមើលទិសដៅកម្ពុជាយើងណាកម្ពុជាយើងចង់ខ្លាយជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030មធ្យមកម្រិតខ្ពស់មានន័យថាផលបូកនៃចំណូលប្រជាជនក្នុងស្រុកទាំងអស់គឺមធ្យមមានន័យគាត់មានចំណូលមធ្យមហើយខ្លាយខ្លួនជាប្រទេសដែលមានប្រាក់ចំណូលកម្រិតខ្ពស់នៅឆ្នាំ2050មានន័យថាប្រជាជនខ្មែរទាំងអស់គឺលែងខ្លាយជាអ្នកក្រជាអ្នកមានទាំងអស់នៅឆ្នាំ2050តោះនេះបងប្អូនឥឡូវយើងមើលទៀតហេតុនេះទើបរាជរដ្ឋាភិបាលកម្ពុជាខិតខំឲ្យក្រសួងអប់រំពង្រឹងគុណភាពអប់រំដើម្បីផលិតចេញជាធនធានមនុស្សរឹងមាំធនធានមនុស្សរឹងមាំឆ្លើយតបទស្សនវិស័យរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញរាជរដ្ឋាភិបាលបានដាក់ចេញនៅទិសដៅគឺ2030មធ្យមកម្រិតខ្ពស់ប្រាក់ចំណូល2050ចំណូលកម្រិតខ្ពស់នៅទូទាំងប្រទេសអញ្ចឹងត្រូវតែពង្រឹងលើវិស័យអប់រំឲ្យមែនតើដើម្បីជំរុញធនធានមនុស្សយើងឲ្យខ្លាំងកាលណាធនធានមនុស្សយើងមានសមត្ថភាពខ្លាំងឌីវ៉ាត់ក៏ខ្ពស់ដែរឥឡូវយើងតទៅទៀតវិស័យអប់រំ3ដូចជារោងចក្រ3ដូចជាឧបមាណា3ដូចជារោងចក្រផលិតធនធានមនុស្សប្រកបដោយគុណតម្លៃខ្ពស់ពោលគឺផលិតធនធានមនុស្សសម្រាប់ជាតិបាទឲ្យមានវិជាសម្បទាបំណិនសម្បទានិងចរិយាសម្បទាអូខេបាទបងប្អូនឲ្យកន្លែងនេះយើងកុំសរសេរអញ្ចឹងណាយើងឈប់សរសេរអញ្ចឹងហើយអធិស្ឋានឲ្យលោកគ្រូផងណា
ដែលអាចឲ្យពួកគេមានសមត្ថភាពពេញលេញក្នុងការទទួលបានការងារល្អប្រាក់បៀវត្សខ្ពស់និងអាចមានសមត្ថភាពជំនាញហើយបាទហើយបង្កើតមុខរបរការងារដោយជោគជ័យដែលវាជាកត្តាយ៉ាងសំខាន់ក្នុងការរួមចំណែកកាត់បន្ថយភាពក្រីក្រនៅក្នុងសង្គមនេះបងប្អូនណានេះហើយសិតតែជាមូលហេតុវិស័យអប់រំបានដើរតួនាទីយ៉ាងសំខាន់មួយទៀតក្នុងការអប់រំសីលធម៌សង្គមអប់រំសីលធម៌សង្គមអប់រំឲ្យមនុស្សយល់ដឹងទៅលើផ្នែកសីលធម៌នៅក្នុងសង្គមយ៉ាងមានប្រសិទ្ធភាពណាទៅដល់សិស្សានុសិស្សដើម្បីញ៉ាំងពួកគេឲ្យក្លាយទៅជាសិស្សល្អសម្រាប់គ្រូកូនល្អសម្រាប់គ្រួសារនិងពលរដ្ឋល្អសម្រាប់សង្គមដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការដឹកនាំប្រទេសរបស់រាជរដ្ឋាភិបាលយើងឃើញទេសិតតែជាមូលហេតុហើយអញ្ចឹងនិយាយទៅគឺបងប្អូនពណ៌នាពីតម្លៃនៃក្រសួងអប់រំតើក្រសួងអប់រំមានតម្លៃធំធេងប៉ុណ្ណាទើបរាជរដ្ឋាភិបាលផ្ដោតការយកចិត្តទុកដាក់ក្នុងការពង្រឹងវិស័យអប់រំបែបនេះតទៀតវិស័យអប់រំបានធ្វើឲ្យមនុស្សមានសតិសម្បជញ្ញៈស្គាល់ខុសត្រូវល្អអាក្រក់ជាហេតុនាំឲ្យសង្គមណាឲ្យនេះដូរឲ្យលោកគ្រូផងណាឲ្យសង្គមមានសុខសន្តិភាពស្ថិរភាពនិងមានសណ្ដាប់ធ្នាប់មានភាពអនាធិបតេយ្យអំពើហិង្សាការប្រព្រឹត្តបទល្មើសការជួញដូរឬប្រើប្រាស់គ្រឿងញៀននិងគ្មានការជួញដូរមនុស្សជាដើមនេះជាចំណុចសំខាន់ក្នុងការធ្វើឲ្យសង្គមជាតិមានភាពស្ងប់សុខនិងមានការអភិវឌ្ឍយ៉ាងឆាប់រហ័សបងប្អូនឃើញទេគីពាក្យសំខាន់នៅនេះគំនិតសំខាន់របស់យើងគឺនៅនេះធ្វើឲ្យមនុស្សមានសតិសម្បញ្ញៈធ្វើឲ្យមនុស្សមានសតិសម្បញ្ញៈមនុស្សបើកាលណាមានសតិសម្បញ្ញៈគឺស្គាល់ខុសត្រូវល្អអាក្រក់បើកាលណាស្គាល់ខុសត្រូវល្អអាក្រក់ហើយគ្មានទេអំពើហិង្សាគ្មានទេបាត់ល្មើសគ្មានទេការជួញដូរគ្មានទេការប្រព្រឹត្តនៅអបាយមុខទាំងឡាយអញ្ចឹងអានោះហើយគឺជាចំណុចដែលជួយឲ្យរាជរដ្ឋាភិបាលងាយក្នុងការដឹកនាំប្រទេសងាយក្នុងការធ្វើអភិវឌ្ឍបាទបងប្អូនយើងបន្តទៀតវិស័យអប់រំគឺជាកាតាលីករយ៉ាងសំខាន់ដែលធ្វើឲ្យគ្រប់ស្ថាប័នមិនថារដ្ឋឬឯកជនបាទមិនថារដ្ឋឬឯកជនមានសន្ទុះនៃការអភិវឌ្ឍទៅមុខយ៉ាងឆាប់រហ័សតាមរយៈធនធានមនុស្សដែលវិស័យអប់រំបានផលិតចេញនេះជាហេតុផលធ្វើឲ្យសេដ្ឋកិច្ចសង្គមជាតិមានការរីកចម្រើនយ៉ាងខ្លាំងក្លាចំពោះបងប្អូននេះឃើញសិតតែជាតម្លៃដែលវិស័យអប់រំបានផ្ដល់ឲ្យទេអញ្ចឹងហើយបានជារាជរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ទៅលើវិស័យអប់រំពីព្រោះវិស័យអប់រំវាបីដូចជាឆ្អឹងខ្នងនៃការធ្វើឲ្យសេដ្ឋកិច្ចជាតិធ្វើឲ្យសង្គមជាតិមានទាំងសុខសន្តិភាពមានទាំងសណ្ដាប់ធ្នាប់មានទាំងការអភិវឌ្ឍនេះជាវិស័យអប់រំបានចូលរួមចូលទៅអញ្ចឹងហើយបានរាជរដ្ឋាភិបាលយកចិត្តទុកដាក់ក្នុងការពង្រឹងគុណភាពវិស័យអប់រំឥឡូវយើងមើលតទៀតនេះគឺជាការសរុបភ្ជាប់ជាមួយមតិផ្ទាល់ខ្លួនរបស់យើងណាបងប្អូនអញ្ចឹងបងប្អូនត្រូវចាំថាគ្រប់សំណួរវប្បធម៌ទូទៅមិនថាត្រេះឬរៀបរាប់ទេឲ្យតែសេចក្តីវាច្រើនដែលសមល្មមគិតថាអាចសរុបបានបងប្អូនសរុបឲ្យគេទៅមិនមែនជារឿងខុសឆ្គងទេដូច្នេះវិស័យអប់រំពិតជាដើរតួនាទីសំខាន់ខ្លាំងណាស់ក្នុងដំណើរការនៃការអភិវឌ្ឍរបស់សង្គមកម្ពុជាហេតុនេះហើយទើបធ្វើឲ្យរាជរដ្ឋាភិបាលកម្ពុជាផ្ដោតយកចិត្តទុកដាក់ក្នុងការលើកស្ទួយវិស័យនេះយ៉ាងខ្លាំងក្នុងនាមយើងជាពលរដ្ឋល្អម្នាក់ត្រូវតែចូលរួមលើកស្ទួយវិស័យអប់រំកម្ពុជាយើងឲ្យបានរីកចម្រើនដើម្បីទទួលបានធនធានមនុស្សដែលមានសមត្ថភាពជំរុញឲ្យសង្គមជាតិយើងមានការអភិវឌ្ឍបាទចឹងបងប្អូនយើងបញ្ចប់វិញ្ញាសាយើងប៉ុណ្ណឹងហើយវីដេអូក្រោយយើងបន្តចូលសំណួរទី2ណាឥឡូវយើងស្លេះប៉ុណ្ណឹងសិនអរគុណបងប្អូនសម្រាប់ការតាមដានហើយបងប្អូនមិនទាន់ like page ឬក៏មិនទាន់ subscribe channel YouTube បងប្អូនអាចចូលទៅ subscribe ឬក៏ like page ដើម្បីតាមដានរាល់វិញ្ញាសាប្រឡងគ្រូទាំងប្រឡងគ្រូវិញ្ញាសាខ្មែរនិងវិញ្ញាសាវប្បធម៌ទូទៅអរគុណបងប្អូនសូមជម្រាបលា